But amnaoi teang oh ni chea amnaoi da thlai thla robos bong srai chet tho da ruoh neu California hai neu ti krong San Jose da koat ban mien tuk chet anat ta dol bong srai priep at ba ban chuoy upatham ta dol $200 ba ខ្ញុំ បាទ សូម អរ ក៏ សូម ថ្លែង អំណរ គុណ យ៉ាង ក្រៃ លែង ចំពោះ ទឹក ចិត្ត ប្រកប ទៅ ដោយ មេត្តា ករុណា ដល់ ថ្លៃ ថ្លា ចំពោះ ការ អាណិត អាសូរ ទៅ ដល់ បង ស្រី ដល់ កំសត់ នេះ យើង នឹង បាន ស្ដាប់ នៅ ឃ្លីប វីដេអូ ខ្លីៗ នៃ ខ្សែ ជីវិត ពិត ដល់ កំសត់ របស់ គាត់ នៅ ខាង មុខ នេះ បាទ បាទ នេះ គឺ ជា បង ព្រៀប ឥត បាទ ជីវិតរបស់គាត់គឺជាអ្នករើសអេតចាយបាទហើយតើគាត់អាចមានជីវភាពធូរធារទេនៅក្នុងការរស់នៅរបស់គាត់បាទគួរឲ្យអាសូរមែនតើបាទជីវិតជាអ្នកក្រីក្របាទ សូមគោរពជម្រាបសួរចំពោះលោកឪពុកអ្នកម្ដាយលោកតាលោកយាយអ៊ំពូមីងព្រមទាំងបងប្អូនទាំងអស់និងចៅចៅក្មួយក្មួយបាទនៅក្នុងគណៈនេះផងដែរបាទក៏លើកយកមក review សារជាថ្មីម្ដងទៀតអំពីបងស្រីព្រៀបអិតបាទដែលគាត់មានជីវភាពលំបាកយ៉ាយ៉ាប់នៅក្នុងការរស់នៅដោយត្រឹមតែមុខរបរអ្នករើសអេតចាយប៉ុណ្ណោះបាទ បាទតើជីវិតអ្នករើសអេតចាយ តើក្នុងជីវភាពរស់នៅអាចស្រណុកសុខស្រួលឬទេបាទប្រាក់ចំណូលរបស់គាត់បាទដែលរកបានត្រឹមតែ 7,000 រៀលទៅ 10,000 រៀលប៉ុណ្ណោះ ក្នុងជីវភាពរស់នៅរបស់គាត់សពថ្ងៃមួយថ្ងៃដែលគាត់ត្រូវប្រកបមុខរបរនោះត្រឹមតែ 10,000 រៀលស្មើនឹង 2 ដុល្លារកន្លះតើគាត់អាចរស់នៅបានដោយមានជីវភាពត្រណុកស្រុកស្រួលនៅក្នុងជីវិតគាត់ឬទេបាទពាក្យប្រមាណប៉ុណ្ណេះបាទជីវិត ជាអ្នកក្រីក្រកម្រនឹងអាចរើបម្រាស់នៅក្នុងជីវភាពរស់នៅដោយសារត្រឹមតែអាហារ 3 ពេលចំអែតផ្ទៃឬមួយក៏ទីជំរកដែលអាចរស់នៅស្រណុកសុខស្រួលនោះក្នុងការស្រមៃជាការលំបាក មិនត្រឹមតែប៉ុណ្ណោះសោត សក្តីស្រមៃរបស់ពួកគាត់ត្រឹមតែអាហារឆ្ងាញ់ឲ្យបានមួយពេលនឹងរស់នៅ
ដោយសុខស្រួលពុំថាតែមានម៉ាស៊ីនត្រជាក់ទេបាទនៅក្នុងជំរកដ៏ស្អាតល្អសូម្បីតែមួយថ្ងៃក៏ពួកគាត់គ្មានឱកាសដែរបាទបាទដើម្បីបានស្ដាប់នៅគាត់រៃរ៉ាប់ប្រាប់សេចក្តីនៅខ្សែជីវិតពិតរបស់គាត់ដោយសង្ខេបខ្ញុំនឹងដាក់ខ្សែវីដេអូឃ្លីបដ៏ខ្លីនេះដើម្បី review អំពីបងស្រីព្រៀបអឹកតើគាត់មានការលំបាកដូចម្តេចខ្លះនៅក្នុងជីវិតរបស់គាត់បាទបាទជំរាបសួរអ៊ំបាទអ៊ំមានឈ្មោះអីដែរអ៊ំចាខ្ញុំឈ្មោះព្រៀបអត់កូនហើយតែឥឡូវដែលនេះអខ្ញុំវាអត់ទេឥឡូវគឺបានកងក្មួយបានផ្ដាល់នេះខ្ញុំឲ្យខ្ញុំនឹងខ្ញុំជួយអរណាកូនហើយសូមឲ្យកូនបានក្តីសុខក្តីចម្រើនដែលបងប្អូនឲ្យខ្ញុំនឹងខ្ញុំអត់មានផ្ទះវែងនៅទេកូនអើយជួយខ្ញុំផងណាកូនខ្ញុំអត់មានផ្ទះវែងនៅទេកូនអើយជួយខ្ញុំផងណាកូនខ្ញុំអត់មានផ្ទះវែងនៅទេកូនអើយជួយខ្ញុំផងណាកូននិយាយមកស្អួលណាកូនអើយខ្ញុំកសត់តាំងពីដើមរហូតមកកូនកសត់ពេករនចាំកូនកូនមកយើងមានអីណាកូនរត់បានចាំចောက်ចောက်ណាតែបានរត់តែដីរែកអីនឹងលំភ្លេចកាន់ទៅកាន់អីអស់ហើយកូនអើយអានឹងមេត្តាជួយម្ដាយផងកូនបាទយើងក៏បានស្ដាប់ការរៃរ៉ាប់ប្រាប់សេចក្តីនៃខ្សែជីវិតពិតគឺជាខ្សែភាពយន្តពិតពិតបាទនៅក្នុងជីវិតរបស់គាត់ហើយក៏ពុំមែនជាខ្សែភាពយន្តដែលត្រូវបានអ្នកនិពន្ធឡើងឬក៏បទចម្រៀងត្រូវបានអ្នកនិពន្ធឡើងហើយរឿងរ៉ាវទាំងអស់បើយើងយកជីវិតអ្នកក្រយកទៅនិពន្ធហើយបង្កើតជាខ្សែភាពយន្តឬបង្កើតជាបទចម្រៀងនោះមុខជាមានការល្បីមិនខានឡើយបាទប៉ុន្តែនេះគឺជាខ្សែជីវិតដ៏ពិតរបស់បងស្រីព្រៀបអឹកបានទោះនៅដោយលំបាកយ៉ាយ៉ាប់រងទុក្ខវេទនានៅក្នុងជីវិតរបស់គាត់យ៉ាងក្រៃលែងគឺពុំមានសេចក្តីទុក្ខឯណានៅក្នុងការទទួលនៅអារម្មណ៍ដែលជាសេចក្តីទុក្ខជារៀងរាល់ថ្ងៃជាងនេះទេបាទបាទលោកឪពុកអ្នកម្ដាយលោកតាលោកយាយអ៊ំពូមីងបងប្អូនក្មួយចៅចៅទាំងអស់មានទឹកចិត្តអាណិតដល់គាត់ក៏សូមទំនាក់ទំនងតាមរយៈខ្ញុំបាទដែលរស់នៅក្នុងសហរដ្ឋអាមេរិកឬក៏ Teamwork នៅឯប្រទេសកម្ពុជាបាទសំអរស់នៅក្នុងសហរដ្ឋអាមេរិកទីក្រុងឆាឡុតរដ្ឋ North Carolina ក៏សូមខន្តីអភ័យទោសរាល់កំហុសឆ្គងដែលកើតឡើងដោយអចេតនាបាទហើយខ្ញុំបាទលើកយកមកឃ្លីបនៃខ្សែវីដេអូនេះដើម្បីយកមក review នៃខ្សែជីវិតពិតរបស់បងស្រីព្រៀបអឹកមានប្រមាណប៉ុណ្ណេះបាទក៏សូមថ្លែងអំណរគុណ
ៅដល់លោកឪពុកអ្នកម្ដាយលោកតាលោកយាយអ៊ំពូមីងព្រមទាំងបងប្អូនទាំងអស់និងក្មួយៗចៅចៅក្នុងការជួយគាំទ្រជារៀងរហូតមកនៅការឧបត្ថម្ភនៅថវិកានិងទ័យវត្ថុផ្សេងៗចំពោះពួកគាត់ដែលកំពុងតែរងទុក្ខវេទនាដង្ហើយហៅឲ្យពួកយើងជួយបាទខ្ញុំបាទសំអឬក៏ម៉ៃកមុកក៏សូមគ្រប់លាមានប្រមាណប៉ុណ្ណេះក៏សូមរងចាំទស្សនានៅសកម្មភាពថ្មីថ្មីនៅឯមេតុប្រទេសដោយក្រុមការងារសពប្រស្ធរបស់យើងធ្វើដោយពូវតពូតសម្បត្តិជនព្រមទាំងជាងហុកបាទខ្ញុំបាទក៏សូមគ្រប់លាមានប្រមាណប៉ុណ្ណេះ